លោកនាងជាទីមេត្រីព័ត៌មានបន្ទាប់ពាក់ព័ន្ធនឹងការនាំចូលពាក់ព័ន្ធនឹងបរិស្ថានទៅវិញអង្គភាពព័ត៌មានយើងខ្ញុំទើបទទួលព័ត៌មានបានពីមន្ត្រីក្រសួងបរិស្ថានម្នាក់ក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះបានបង្ហើបឲ្យដឹងថាសប្តាហ៍ថ្ងៃមានក្រុមហ៊ុន2ដែលទទួលការអនុញ្ញាតនាំផេះលាយបេតុងភាសាអង់គ្លេសគេហៅថា fly ashចូលពីប្រទេសវៀតណាមដើម្បីបំពេញតម្រូវការប្រើប្រាស់ក្នុងវិស័យសំណង់ក្នុងស្រុកអ្វីដែលអង្គភាពយើងទទួលបានមាន2ចំណុចនៅចំណុចសំខាន់នោះគឺទី1ឃើញថាសាឡុងចេញចូលនោះក្នុងមួយខែមានទៅដល់ពី3ទៅ4សាឡុងបាទហើយក៏ក្នុងសាឡុងនីមួយនោះទុកបានរហូតទៅដល់1500តោនទៅ2500តោនទី2សាឡុងដែលធ្វើដំណើរឆ្លងកាត់ច្រកក្អមសណោមកផែនៅឯភ្នំពេញវិញឆ្លងកាត់ទន្លេចតុមុខឃើញថានៅទន្លេចតុមុខអ្វីដែលគួរឲ្យកត់សម្គាល់គឺយើងឆ្លងកាត់ទៅតាមនោះបើសាឡុងនឹងមានកើតហានិភ័យដោយយថាហេតុណាមួយលិចលង់ឬក៏ធ្វើឲ្យគេហៅថាផេះនោះ fly ash នោះវាហូរចេញឬក៏យកបំពុលទៅទន្លេធ្វើឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសនោះឆ្លងកាត់គេហៅថាអាងបូមទឹកនោះប្រើប្រាស់សម្រាប់ប្រជាពលរដ្ឋលោកអ្នកគិតមើលថាតើចូលទៅនឹងវាប៉ះពាល់អ្វីខ្លះយ៉ាងណានោះសូមឲ្យលោកកៅរដ្ឋាធ្វើសេចក្តីរាយការណ៍យោងតាមខ្លឹមសារចែងក្នុងលិខិតអនុញ្ញាតដែលអង្គភាពយើងខ្ញុំទទួលបានក្រសួងបានរឹតបន្តឹងលើស្តង់ដារសុវត្ថិភាពដូចជាការដឹកជញ្ជូនត្រូវប្រើសាឡុងស៊ីបិទជិតនិងការស្តុកទុកជាដើមដោយឡែកព័ត៌មានយើងឃើញមានការនាំចូលមិនបានអនុវត្តតាមលក្ខខណ្ឌសុវត្ថិភាពរបស់ក្រសួងបរិស្ថាននោះទេក្រុមសារព័ត៌មានយើងបានសាកសួរទៅមន្ត្រីគយមេច្រកអមសំណលោកហាក់មានការស្ទាក់ស្ទើរក្នុងការបកស្រាយករណីនេះខ្ញុំមិនដឹងថាឆ្លើយវាមិនការងារហ្នឹងខ្ញុំមិនដឹងដែរហ្នឹងប៉ុន្តែថាសំខាន់ខ្ញុំមិនដឹងថាបងជាសារព័ត៌មានឬទេណាឥឡូវចេះចាំមកច្បាស់មកហើយពីពិតជាសារព័ត៌មានខ្ញុំនឹងឆ្លើយជូនប៉ុន្តែឥឡូវហ្នឹងវាមិនយើងសូមអធិស្ឋានទៅព្រោះយើងសន្តិសុខលឺសំឡេងនេះគេទៅសួរខ្ញុំមានអ្នកខ្លះហ្នឹងបលំធ្វើសារព័ត៌មានហើយគេទៅឲ្យទៅនឹងយើងចាប់ទាំងណាយើងមិនថានេះថាបងបលំទេឧបមាអញ្ចឹងទៅបើតាមមន្ត្រីម្នាក់ដែលប្រចាំការនៅច្រកក្អមសំណសូមមិនបញ្ចេញឈ្មោះដែរបានទម្លាយថាមានការត្រូវរើគ្នាជាប្រព័ន្ធពីលើដល់ក្រោមបើកឲ្យឈ្មួញនាំសាឡុងអីវ៉ាន់ធំៗចូលដោយពុំមានឯកសារគ្រប់គ្រាន់ក្នុងនោះក៏មានសាឡុងដឹកផេះផ្លៃអះខុសស្តង់ដាររបស់ក្រសួងបរិស្ថានផងដែរត្រូវបានមេច្រកអនុញ្ញាតនាំចូលដោយមិនខ្វល់ពីហានិភ័យដែលអាចកើតមានឡើងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ទឹកទន្លេនិងជីវៈចម្រុះក្នុងទន្លេឡើយសូមបញ្ជាក់ថាក្រុមហ៊ុន2ដែលទទួលបានការអនុញ្ញាតនាំផេះផ្លៃអាស់ពីក្រសួងបរិស្ថានរួមមានក្រុមហ៊ុនផ្លៃអាស់ Trading Co Ltd និងក្រុមហ៊ុន Infinite Technology Co Ltd អង្គភាពព័ត៌មានយើងខ្ញុំក៏បានសាកសួរទៅទីចាត់ការគយនិងរដ្ឋកោហើយមន្ត្រីម្នាក់ដែលសូមមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាចាប់តាំងពីខែកក្កដាមកមានតែក្រុមហ៊ុន Infinite Technology មួយប៉ុណ្ណោះដែលមានឯកសារនាំចូលក្នុងប្រព័ន្ធគយជាក់ស្ដែងនាពេលថ្មីៗនេះកាលពីម្សិលមិញនេះអង្គភាពយើងក៏បានទៅពិនិត្យទីតាំងផែរបស់ក្រុមហ៊ុន Fly Ash Trading នៅក្នុងស្រុកពញាឮជិតស្ពានប្រៃក្រាំឃើញមានសាឡុងដឹកផេះ Fly Ash ធំធំ2គ្រឿងចតនៅមុខផែផ្ទៃទន្លេដោយមិនញញើតនឹងសំណាញ់ច្បាប់ទោះបីសាឡុងនោះຕົកក្នុងលំហទន្លេសាបយ៉ាងណាក្ដីឃើញថាសាឡុងទាំងនោះពិតជាមិនមានលក្ខខណ្ឌត្រឹមត្រូវទេសូមក្រឡេកទៅមើលទិដ្ឋភាពជាក់ស្ដែងដែលអង្គភាពព័ត៌មានយើងចុះផ្ទាល់លើផ្ទៃទន្លេបើឧបមាថាសាឡុងនេះ
វាលិចដោយប្រការណាមួយនៅចិត្តស្ថានីយ៍បូមទឹកសម្រាប់ប្រើប្រាស់ក្នុងរាជធានីភ្នំពេញវានឹងភាយចេញនៅសារធាតុពុលដល់ទឹកនិងបូមយកទៅប្រើប្រាស់តើអាចទេដែលមិនមានផលប៉ះពាល់នោះសូមប្រិមិត្តសម័យមើលចុះដោយការគួរប្រភពពីក្មេងកម្មករម្នាក់ដែលធ្វើការក្នុងផែនោះបានប្រាប់ថាក្រុមហ៊ុននេះនាំចូលផេះក្នុងមួយខែ2-3ទៅ4សាឡុងហើយសាឡុងនីមួយៗមានចំនួនពី1500តោនទៅ2000តោនចែកចាយទៅក្នុងទីផ្សារទូទាំងប្រទេសអីយ៉ាងនេះមិនចេះឃើញថាចំណូលរដ្ឋហាក់បីដូចជាបាត់ច្រើនពេកហើយសាឡុងដឹកផេះចូលខុសស្តង់ដាខុសពីគោលការណ៍របស់ក្រសួងបរិស្ថានហើយអត់មានឯកសារនាំចូលក្នុងប្រព័ន្ធគយតែក្រុមហ៊ុននាំចូល3ទៅ4សាឡុងរាល់ខែដែលបរិមាណលក់អាចចូលជិត10000តោនរៀងរាល់ខែសូមអាយដាមគុណញឹមជួយពិនិត្យមើលមេច្រកអមសំណផងហេតុអ្វីសាឡុងដឹកផេះចូលដឹករាប់ពាន់តោនបែរជាគ្មានឯកសារនាំចូលក្នុងប្រព័ន្ធគយទៅវិញបើពិតមែនដូចគេថានោះតើរត់ខាតពុនប៉ុន្មានគ្រាន់តែទំនិញមួយមុខផងចូលទំនិញរាប់រយមុខផ្សេងទៀតយ៉ាងណាដែរសូមជម្រាបព័ត៌មាននេះដែរអង្គភាពព័ត៌មានយើងខ្ញុំរងចាំការបំភ្លឺជុំវិញព័ត៌មានខាងលើនេះបើសិនជាមានចំណុចណាមួយថាបានផ្សាយទៅវាខុសនឹងការពិតសូមទំនាក់ទំនងការិយាល័យកដាលនិពន្ធនយុព័ត៌មានយើងខ្ញុំគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទិដ្ឋភាពច្បាស់ច្បាស់ដោយមិនសំដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរអគុណលោកការដ្ឋាប្រិយមិត្តបានលើកហើយបានជ្រាបហើយអ្វីដែលព័ត៌មានបានផ្សព្វផ្សាយនេះគឺมันមានបំណងណាមួយទេគ្រាន់តែផ្សព្វផ្សាយឲ្យមហាជនលោកបានជ្រាបក៏ដូចជាថ្នាក់ដឹកនាំលោកបានជ្រាបជាពិសេសលោកគុណញឹមមើលផងលើករណីនេះបាទទី1ឃើញថាបណ្ដោយឲ្យសាឡុងខុសស្តង់ដាសវត្ថភាពរបស់ក្រសួងបរិស្ថានដែលណែនាំទី2ក្រុមហ៊ុន Fly Ash Trading Co Ltd នាំចូលផេះតាំងពីខែ7មកដោយគ្មានឯកសារនាំចូលនៅក្នុងប្រព័ន្ធគយតើមេច្រកក្អមសំណោមិនដឹងឬមើលមិនឃើញឬសងំបាក់ដៃឲ្យឈ្មួញនាំចូលហើយកើផលប្រយោជន៍លោកអ្នកនាងជីទីមេត្រីអង្គភាពសារព័ត៌មាននឹងតាមដានបន្តទៅទៀតម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក